ែនបើអ្នកទាំងអស់គ្នាសួស្តីកូនសិស្សកូនសិស្សទាំងអស់គ្នាពីពិសេសដល់ជនរួមភាសាបាទអញ្ចឹងភាសាខ្មែរយើងយើងរៀនថ្ងៃនេះដល់មេរៀនទី40បាទចំណងជើងធ្វើម៉េចកូនពីអូអាពីសាមកចិត្តគ្រួសារនិងមុខរបរបាទរៀបរាប់ពីសមាជិកគ្រួសារនិងមុខរបររៀបរាប់បានន័យថាប្រាប់គូនណាបាទប្រាប់ឲ្យដឹងគូនណាតាមលំដាប់លំដោយណាអញ្ចឹងរៀបរាប់គឺជាការប្រាប់ឲ្យដឹងណាដំបូងបន្តមកបន្តមកទៀតឬក៏អ្នកនេះធ្វើអញ្ចេះអ្នកនោះធ្វើអញ្ចេះហើយខ្ញុំធ្វើអញ្ចេះប្រាប់អញ្ចឹងឲ្យដឹងពីលំដាប់សមាជិកគូនណាសអន្តរសាគូនណាមកអាម៉ាអញ្ចឹងសមាជិកនឹងក៏ជិកណាដូចស្អើអញ្ចឹងជិកនឹងក៏ជិកចឹងចៅអ៊ីជីនឹងក៏ជឹកសមាជិកស្អីគេសមាជិកកូនស្គាល់ដែរបងអស់គ្នាអីវ័យទៅសមាជិកនេះអីគេមនុស្សសមាជិកនឹងគ្រូគ្រូសាស្ត្រនឹងក៏មនុស្សដែរសមាជិកនៃគ្រូសាស្ត្របាទសមាជិកនឹងបានន័យថាម៉េចសមាជិកគ្រូសាស្ត្រចឹងបើគេនិយាយថានៅក្នុងផ្ទះប្អូនមានសមាជិកប៉ុន្មានអ្នកចឹងគេសួរពីពីណាគេខ្លះហ៎ចឹងសមាជិកនឹងគឺជាមនុស្សណាគឺជាមនុស្សដែលនៅជាមួយគ្នាគឺជាមនុស្សដែលនៅក្នុងក្រុមជាមួយគ្នាក៏គេហៅសមាជិកដូចក្រុមបាទាត់អញ្ចឹងក្រុមបាទាត់មានសមាជិកប៉ុន្មានអ្នកគ្នាអញ្ចឹងសមាជិកនោះគឺជាមនុស្សគឺជាគ្នាគ្នាក្នុងក្រុមនៅពេលសមាជិកគ្រួសារគឺជាអ្នកដែលនៅក្នុងគ្រួសារមានបងមានប្អូនណាដែលនៅផ្ទះជាមួយគ្នាមានពូមានមីងបើសិនជាគាត់នៅជាមួយយើងដែរបើអត់យើងមិនអាចរាប់ទេអញ្ចឹងសមាជិកគ្រួសារគឺអ្នកដែលគេអ្នកដែលរស់នៅក្នុងគ្រួសារជាមួយគ្នាបាទរាប់ថាមានតារាប់ទាំងតាទៀតអញ្ចឹងបាទហាគ្រួសារកូនស្គាល់មែនណាហើយចុះមុខរបរបាននេះថាម៉េចបាទឲ្យយល់បើណាចំណងជើងវាមុខរបរបាទបាននេះថាមុខរបររបរដែលយកជាមុខយកជាសំខាន់ដូចមុខយើងនេះយកជាសំខាន់មុខរបរកូនស្គាល់នៅមុខរបរមានអីខ្លះឧទាហរណ៍ឧទាហរណ៍ចាំចាំមកប៉ាយើងធ្វើអីម៉ាក់យើងធ្វើអីក្នុងមុខរបរគាត់ហើយគាត់ធ្វើការងារច្រើនហាថានៅផ្ទះគាត់ដាំនេះដាំនោះអញ្ចឹងណាបាទប៉ុន្តែអាណាតែធំជាងគេគាត់ធ្វើអីទៀតដែរបងរៀនបាទមុខរបរជាគ្រូបងបងរៀនអញ្ចឹងគាត់មានធ្វើអីទៀតដែរគាត់មានបោះពុំព្រីនឯកសារឲ្យគេមែនណាគាត់ធ្វើលក់នំតិចតួចគាត់លក់តែមុខរបរដែលសំខាន់គឺជាគ្រូបងរៀនហ្នឹងមុខរបរគឺរបរដែលសំខាន់ជាមុខបាទអញ្ចឹងរៀបរាប់ពីហើយយើងមានបងប្អូនម៉ាណែពីណាឈ្មោះអីពីណាឈ្មោះអីប៉ុន្តែជុងហើយជិមិនប្រាប់ឈ្មោះផងដឹងគាត់ណាប៉ុន្តែក្នុងនេះនិយាយពីនីតិមុខរបរនេះជាប៉ូលីសជាយោធាជាតំបាញណាអ្នកតំបាញណាបាទហើយនឹងណាអូប្រហែលជាឧទាហរណ៍ឲ្យពួកខ្ញុំជាគ្រូបងរៀនណាឧទាហរណ៍គ្រូសាស្ត្រខ្ញុំមានសមាជិក7នាក់ឧទាហរណ៍គាត់ណាឬក៏5នាក់ឲ្យពួកខ្ញុំជាគ្រូបង្រៀនម្ដាយខ្ញុំក៏ជាគ្រូបងរៀនខ្ញុំគឺជាសិស្សរៀនទីប្រមាណទីប៉ុនបាទណាកណ្ណាកូនរៀនទៅឲ្យកូនចេះនេះកាញ់ណាឲ្យកូនចេះរៀបរាប់ចេះណែនាំខ្លួនទៅណាគេសួរទៅកូនដឹងឆ្លើយអ្នកខ្លះអត់សូវចេះឆ្លើយដោយសារអត់ដែររៀននិយាយអត់ដែរមានអ្នកណែនាំនេះនិយាយទៅណាតោះអញ្ចឹងការនិយាយចូលអានសន្ទនាខាងក្រោយរួចឆ្លើយយើងសំនោះអញ្ចឹងយើងអានសិនគុនណាតែមុននឹងដល់សន្ទនាយើងក៏លេខមើលរូបម្ដងទៀតបាទជាងតាកូនឃើញរូបអវ័យខ្លះក្នុងនឹងប៉ូលីសបាទកូនឃើញរូបប៉ូលីសណាយុធាប៉ូលីសយ៉ាងណោះបាទនៅក្នុងនឹងគឺនៅក្នុងក្តីស្រមៃការនឹកឃើញយើងមិននិយាយណាគាត់នឹកទៅមិននិយាយប្រាប់
ចឹងឥឡូវបើកូននិយាយពីហ្នឹងហើយអានេះរូបអីចឹងបាញ់បាទរូបគេត្បាញណាមានគេហៅថាអ្នកតំបាញណាអ្នកតំបាញអ្នកតំបាញជារូបអីចឹងលក់ដូរនៅផ្សារណាបងណាមកលក់ត្រីតែឥឡូវយើងនិយាយដល់អស់ហើយដល់សោះពីយុទ្ធនេះគេធ្វើអីអឺប៉ែចាក់ឆ្នាំបាទប៉ែជាប៉ែទៅណាចាក់ឆ្នាំព្យាបាលជំងឺហ្នឹងចាស់រូបនេះនិយាយវាអីជួសស្រែមុខរបរអីជួសស្រែហ្នឹងមុខរបរគេហៅមុខរបរអីជួសស្រែអ្ហ៎ជួសស្រែក៏ដោយដាំស្រូវក៏ដោយគេហៅមុខរបរអីកសិករបាទអ្នកស្រែមកណែយើងហៅថាកសិករសំបីអ្នកចំការក៏យើងហៅកសិក៏ដែរអ្នកដែលដាំដុះណាយើងហៅកសិករសំបីអ្នកចិញ្ចឹមសត្វក៏គេហៅកសិករដែរធ្វើកសិកម្មហីកូនអ្នកឈើហើយកសិករដែរអ្នកអីគេឈើអ្នកលក់ឈើអត់ផងអាអ្នកលក់ហ្នឹងគេហៅអាជីវករឲ្យតែអ្នកលក់ប៉ុណ្ណាមានយើងហៅជាងអាជីវករតែលក់ដូរចឹងទៅយើងហៅអ្នកលក់ដូរក៏បានដែរបាទអញ្ចឹងពីនេះហ្នឹងគាត់ជក់គ្នាគាត់និយាយគ្នាណារៀបរាប់អញ្ចឹងណាបាទដីធ្វើអីប្រពន្ធធ្វើអីឬក៏ខ្លួនសិស្សហេមិនដឹងមើលមើលនេះឈ្មោះគេខាងក្រោមគេនិយាយគ្នាគាត់ណាយើងដឹងហើយអញ្ចឹងនិយាយពីរូបប៉ុណ្ណឹងសិនចុះតាឥឡូវកុំឲ្យខាតពេលយើងមកហាត់អានសន្ទនាជាមួយគ្នាណាអញ្ចឹងដំបូងលោកគ្រូអានចិនណាបន្ទាប់មកកូនអានណារិនហើយក៏កូនអានចិនណាមុនបាទអានចិនណាអញ្ចឹងតោះអញ្ចឹងចាប់ដើមគាត់ណាគាត់អានទៅយើងកណាគាត់និយាយចិនណាគឺគាត់តំណាងគាត់មិនអានឈ្មោះខ្លួនឯងទេចាប់ដើមសួស្តីណារិនតើឯងសុខសប្បាយជាទេសុខសប្បាយជាទេបាទសួស្តីចិនណាខ្ញុំសុខសប្បាយជាធម្មតាទេចិនណានៅពេលទំនេរខ្ញុំតែឯងឃើញឯងបើកបរម៉ូតូជាមួយម្ដាយឯងទៅផ្សារតើក្រុមគ្រួសារឯងប្រកបមុខរបរអ្វីអូដៃខ្ញុំជាអ្នកលក់ដូរចំណាយឪពុកខ្ញុំជាយោធាសប្ដងៃគាត់នៅព្រំដែនឯណោះបាទយោធាយូយូទៅគាត់មកដល់ផ្ទះម្ដងមកលេងផ្ទះម្ដងណាមកមើលស្រាក់ច្បាស់គាត់នេះមានស្រាក់ទេចាក់ទៀតវាអត់ឃើញស្រាក់ឯស័យមកលេងផ្ទះម្ដងហើយគាត់ជីដូនជីតាខ្ញុំនៅផ្ទះអេគាត់មកលងពាក្យគាត់មួយហើយតាខ្ញុំគាត់នៅផ្ទះជួយមើលថែតំចៅចៅមើលថែតំចៅចៅពោះគាត់ចាស់ចាស់ហើយចុះចំណាយគួរហ្វាឯងវិញណាអើយបាទអញ្ចឹងឯជីដូនជីតាខ្ញុំអានឹងដកឃ្លាក៏បានដែរឲ្យច្បាស់គាត់នៅផ្ទះបាទអរគុណចន្ទាម្ដាយខ្ញុំគាត់ជាគ្រូពេទ្យនៅមណ្ឌលសុខភាពឃុំឃុំយើងពួកខ្ញុំជាកសិករចំណែកលោកយាយរបស់ខ្ញុំគាត់ជាអ្នកត្បាញហូលផាមួងបាទនិងក្រមារីឯជាតារបស់ខ្ញុំគាត់បានស្លាប់យូរឆ្នាំមកហើយចាប់ហើយណាបាទចាប់ហើយឥឡូវយើងសាកដូរគ្នាអានម្ដងណាលោកគ្រូអានចន្ទាម្ដងណាបាទអញ្ចឹងអានបានចន្ទាទាំងអស់គ្នាក៏ហាត់អានដែរតោះអញ្ចឹងបើគ្រូអានចន្ទាកូនកូនអានណារិនជាមួយកូននៅទីនេះសួស្តីណារិនតើឯងសុខសប្បាយជាទេបាទសួស្តីចន្ទាចន្ទាខ្ញុំសុខសប្បាយជាធម្មតាទេចន្ទានៅពេលទំនេនៅពេលទំនេខ្ញុំតែឃើញឯងបើបងម៉ូតូមួយជាមួយម្ដាយឯងទៅផ្សារតើកុំគួរសា
ប្រកបមុខរបរអ្វីបាទមុខរបរអ្វីណាអូម្ដាយខ្ញុំជាអ្នកលក់ដូរចំណាយឲ្យពួកខ្ញុំជាយោធាសប្ដាហ៍ថ្ងៃគាត់នៅព្រំដែនឯណោះយូយូទៅគាត់មកលេងផ្ទះម្ដងឯជីដូនជីតាខ្ញុំគាត់នៅផ្ទះជួយមើលថែទាំចៅយៅព្រោះគាត់ចាស់ចាស់ហើយចោះចំណាយគ្រួសារឯងវិញណារិនអរគុណចិនដាដៃខ្ញុំគាត់ជាគ្រូពេទ្យនៅមណ្ឌលសុខភាពឃុំយើងអរឲ្យពួកខ្ញុំជាកសិករចំណាយលោកយាយរបស់ខ្ញុំគាត់ជាអ្នកបាញ់ហូលផាមួងនឹងកូម៉ាអីអាជីតារបស់ខ្ញុំគាត់បានស្លាប់យូរឆ្នាំមកបាទអរគុណគ្រូទាំងអស់គ្នាដែលហាត់អានបាទម្ដងជាពីដងជាមួយគ្រូតោះឥឡូវដើម្បីវាស់បាទការយល់ដឹងចេះចាំមេរៀនរបស់យើងតោះមកហាត់ឆ្លើយសំណួរទាំងអស់គ្នាតោះគាត់អានសំណួរទាំងអស់គ្នាសំណួរ1តាសមាជិកគួរសាចិនដាធ្វើការងារអ្វីខ្លះបាទចឹងអ្វីខ្លះគឺច្រើនណាគាត់ណាហើយសមាជិកមិនម្នាក់ឯងគាត់ណាគឺនិយាយពីអ្នកដែលធំជាងគេប៉ាម៉ាក់បើតានិយាយនៅជាមួយដែរឬក៏មានតានិយាយដែរក៏គាត់នៅរស់ហ៎អញ្ចឹងអ្ហាកូនមានតាដែរមាននៅថ្ងៃហ៎មានតាដែរនៅទីហ៎មានទីអីមានអីបាទមានតាយាយយកគេធ្វើអីគាត់ធ្វើចំការមែនណាគាត់ជាអ្នកចំការតោះចឹងអញ្ចឹងមានយាយមានប៉ាម៉ាក់ជាអីគ្រូជាគ្រូបងរៀនហ៎បាទហើយខ្ញុំជាសិស្សពេលហ្នឹងគេអត់និយាយពីខ្លួនគេណាគេនិយាយទៅពីសមាជិកអានទីមកគុនពេលតាសមាជិកគួសារណារឿនតើក៏មើលបបໄວខ្លះបាយចាប់ពួរគួសារបងប្អូនវិញតើតើក៏មើលបបໄວខ្លះបាទໄວខ្លះតោះសាក់ឆ្លើយមកចឹងតើយ៉ាងម៉េចសមាជិកសាចន្ទាគួសារចន្ទាធ្វើការងារបាទចឹងយើងមិនឆ្លើយសមាជិកចឹងទេយើងរួបតម្រងទៅបាទរួបទៅពីណាខ្លះអពុកចិន្តាម៉ាក់ចិន្តាធ្វើអីខ្លះមានបងលេខ1មកអត់ចាំបើអត់ចាំមានតែមើលម៉ាក់លក់បើហិតហ៎តោះនេះម្ដាយខ្ញុំជាអ្នកលក់ដូរលក់ត្រីណានេះលក់ត្រីបាទត្រីលក់ត្រីតោះអពុកជាអីអពុកបាទអស់នៅអូនជីតាចាស់ចាស់នៅមើលថែចៅមែនណាបាទគាត់អត់ទៅធ្វើការអីទេគាត់នៅផ្ទះទៅមើលចៅផងណាបាទប៉ុណ្្នឹងណាចឹងសាកថ្មីអឺឆ្លើយថាអឺម៉ាក់ចន្ទាឬក៏ម្ដាយចន្ទាជាអ្នកលក់ដូរលក់ត្រីនៅឯផ្សាររីឯឪពុកជាយោធានៅព្រំដែនឯណោហើយរីឯជីតាជីដូនជីតាចាស់ចាស់នៅផ្ទះមើលថែចៅហោទី2គ្រួសារណារិនណាណារិនមានណាខ្លះណារិនអឺនៅមានតែមានតែជីតាឯងមានអូជីតាស្លាប់ហើយណាមានតែជីដូនយាយណាយាយធ្វើអីគេត្បាញតាមើលរួចហើយចាស់ឆ្លើយឡើងវិញឆ្លើយណោះណាគេដបងគេឆ្លើយមកដៃណារិនជាអឺគ្រូពេទ្យបាទមើលដល់សុខភាពខ្ញុំយើងតែប៉ុណ្ណឹងខ្លីៗទៅគុនហើយចុះប្រកបជាកសិកបាទចំណាយយាយរបស់ណាអើងបាទជាអ្នកត្បាញហូលផាងងបាទអរគុណច្រើន
ចឹងយើងទៅដល់លំហាត់ប៉ុន្តែយើងហាត់បន្តបន្តដើម្បីឲ្យយើងយល់ដើម្បីឲ្យយើងដឹងយើងអាចឆ្លើយបានណាកូនណាបាទចឹងទី3ចំពោះគ្រួសារបងប្អូនវិញតើប្រកបមុខរបរអ្វីអ្វីខ្លះតោះយើងនឹងឡើងឆ្លើយណាកូនណាតែមុននឹងឡើងឆ្លើយឲ្យហាត់ពេញសិនបាទមុននឹងឡើងឆ្លើយអាទី3ណាគ្រួសារខ្ញុំវិញអណាចំណែកគ្រួសារខ្ញុំវិញពីណាដែលមានការងារយើងរួមម៉ែឪជាមុនគេណាគាត់ធ្វើការងារសំខាន់ជាងគេតើគាត់ឡើងមកនេះគេឲ្យលបាញ់ដើរទួចចាប់ដៃគូណាដើរទួចចាប់ដៃគូហើយសន្តានីអំពីសមាជិកគ្រួសារនិងមុខរបរគ្រួសារនេះតាមលំនាំខាងក្រោមណាអញ្ចឹងយើងរួមអានឹងសិនរកអានឹងហើយបានយើងសាកនិយាយតោះគ្រួសារមើលគ្រួសារខ្ញុំមានសមាជិកចំនួនប្រមាណពេញពាន់មានខ្លួនឯងណាអឺអរគុណមកនេះអឺលោកគ្រូចាំឲ្យកូនគុណពេញលេខខុសលេខស្មែមិនត្រូវឲ្យកូនពេញក្នុងសភៅលោកគ្រូគាត់នាំកូនមកគិតឆ្លើយសិនណាទាំងអស់គ្នាក៏គិតប្រាប់លោកគ្រូដែរបាទហូចចាំពេញក្នុងសភៅសរសេរក្នុងសៀវសភៅតោះតោះគាត់ឆ្លើយមកពាក់អឺឪពុកឈ្មោះលេអឺគេសួរនេះគ្រូសាខ្ញុំមានសមាជិកចំនួនប្រមាណនេះ5នាក់បាទតោះគាត់អានពេញទៅឈ្មោះឆៃលៀបឆៃលៀបគាត់ជាគ្រូបង្រៀនបាទម្ដាយខ្ញុំឈ្មោះចៅម៉ាក់លាក់គាត់ជាគ្រូបង្រៀនខ្ញុំជាបងគេឈ្មោះចឹងហើយបើយើងបងគេហើយវត្តណាអជីតាខ្ញុំឈ្មោះម៉ោកម៉ោកបាទគាត់ណែណែបាទបាទស្លាប់អត់ហើយមិនដៃឃើញគាត់ផងតោះជីដូនឈ្មោះកៅមិនភ្លេចឈ្មោះយាយកុយាយគេលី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 បាទគាត់ជាអ្នកកសិករអ្នកស្រែចម្ការអស់ហើយណាបាទមានដីទីទីលោកមាននៅជើមានពូមីអីចឹងណាតោះឥឡូវកូនឡើងមកទីនេះនិយាយអត់មើលណាមិញយើងងៀងកាក់យើងហាត់គិតរួចហើយយើងរាប់ដូចណារិនរាប់ដូចចន្ទាចឹងដំបូងគេម៉ាក់ប៉ាធ្វើអីមាននិយាយយាយធ្វើធ្វើអីចាប់ដើមបងប្អូនហាត់ខ្ញុំមានសកម្មភាពចិត្ត5នាក់បាទប៉ាមើលទៅប៉ាខ្ញុំឈ្មោះអត់ទេយើងរាប់តាមតែចន្ទានិយាយយើងរាប់តាមតិចទេធ្វើអីបាទអពុកខ្ញុំធ្វើជាគ្រូបាទបើគ្រូដូចគ្នាគាត់ដាក់តាំងពីមកប៉ាម៉ាក់ខ្ញុំអជាគ្រូបាទជាយើងគាត់ខ្ញុំជាកូនសិស្សយាយខ្ញុំជាកសិករបាទអឺគ្រាន់បានដែរប៉ុន្តែនៅស្ទើរលោកគ្រូឲ្យហាត់សាថ្មីបាទចឹងស្ដាប់លោកគ្រូគាត់ណាអ្នកទីត្រូវតែហាត់ជាយាមនិយាយយូរទៅគាត់អឺអាយនិយាយបានអពេលកូនឡើងទៅនិយាយពុំមានភាពក្លាហានមានចំណេះដឹងណារៀបរាប់តាមលំដាប់ដោយចឹងដបងគេប៉ានិងម៉ាក់ខ្ញុំជាគ្រូបង្រៀនដូចគ្នាគាត់បើរៀននៅសាលាភូមិយើងអារីអាយយាយខ្ញុំគាត់ជាកសិករគាត់ធ្វើចំការណាហើយខ្ញុំជាសិស្សមិនដាក់ក៏បានមិនដាក់ក៏បាននេះដាក់ទី3ទេមកចាប់ដើមអពុកខ្ញុំអពុកម្ដាយខ្ញុំជាគ្រូបង្រៀនបាទយាយខ្ញុំជាកសិករបាទគាត់ធ្វើចម្ការតោះចាំនៅ
បាទហើយបាទអរគុណបាទអរគុណកូនដែលបានហាត់ហើយនឹងកូនដែលតាមដានអ្នកគ្នាបាទអញ្ចឹងសង្ឃឹមថាកូនជាបានច្រើននៅកូនណាបាទហើយហាត់និយាយឲ្យដឹងដំសុខស្ដីកូនសិស្សទាំងអស់គ្នានិងសុខស្ដីដល់ជនរួមភាសាបាទថ្ងៃនេះមានរៀនភាសាខ្មែរយើងមកលំហាត់បាទនំកូនកូនទាំងអស់គ្នាមកហាត់ធ្វើលំហាត់បាទណាឲ្យការចងចាំយើងកាន់តែល្អការឆ្លើយរបស់យើងកាន់តែប្រសើរមកចំណេះដឹងយើងកាន់តែច្បាស់លាស់អញ្ចឹងនេះគឺជាលំហាត់របស់ក្រសួងតកតងនឹងមានរៀនជា39យើងបាទតោះនៃគ្រញៀនតោះអញ្ចឹងគេឲ្យកូនអំណានចូលអានអត្ថបទខាងក្រោមរួចឆ្លើយនឹងសំនួរតោះអញ្ចឹងទាំងអស់គ្នាមកហាត់អានជាមួយគ្នាជាមួយកូននៅទីនេះបាទវតនាហើយអានហើយកូននឹងអាចធ្វើលំហាត់បានណាបានគេហៅថាលឿនកាន់តែល្អវត្តវាធ្វើលំហាត់តែបានមើលមេរៀនហៀងប្រហាក់ដែរតោះចាប់ដើម1 2 3អានទាំងអស់គ្នានៅពេលត្រឡប់ពីសាលារៀនវិញភពភ័ក្រឃើញនៅកៅបាកំពុងងំខ្លួនរបស់ម្នាក់ចូលក្នុងសាលាខប់បោះនោះមានកាយស្គមស្គាំងទឹកមុខស្លេកស្លាំងខុសផ្លែកពីអ្នកដទៃគេឮចាស់ចាស់នៅតាមផ្លូវនិយាយថាបងនោះជាអ្នកប្រាប្រាស់គ្រឿងញៀនមកដល់ផ្ទះសុភ័ក្រនិយាយពីហេតុការណ៍នោះបានម្ដាយរបស់គេដូច្នេះម្ដាយសុភ័ក្របញ្ជាក់ថាការប្រើគ្រឿងញៀនមិនល្អទេគាត់គឺងាប់អើអង្គការដល់សុខភាពបាត់បង់វេកស្មារតីឈើឆៅពិសេសបំផ្លាញទ្រព្យសម្បត្តិនិងថវិកាគួរសាថែមទៀតយ៉ាងទៀតគឺមានបង្កឲ្យមានអំពើចោរកម្មអំពើហិង្សាបាត់បង់ការងារលក្ខដូច្នេះគួរមិនទៅចង់ដឹងចង់ឬចង់សាគឺមាននោះទេកូននិងមិត្តភ័ក្តិតើណារាឆ្ងាយពីវាកាយពីស្ដាប់ការទូមានរបស់ម្ដាយឪពុកអាដាយគូលោកគ្រូអ្នកគ្រូពួកភ័ក្របញ្ញាចិត្តខិតខំរៀនសូត្រនិងជាឲ្យផុតពីកញ្ញាបាទអរគុណទាំងគុណនឹងហើយចាំលោកគ្រូសួរអញ្ចឹងយើងមកហាត់គិតទាំងអស់គ្នាណាបាទយើងរងចាំឲ្យកូនបានគិតចាំឆ្លើយចឹងគេឲ្យកូនធ្វើអីជួគូសញ្ញាត្រូវបាទពីទូទៅគេហៅសញ្ញាគ្រីណាប៉ុន្តែតើតើត្រូវបានយើងគូសញ្ញាហ្នឹងចឹងសញ្ញាត្រូវក្នុងប្រអប់បាទប្រអប់កកកខចំឡោយមួយដែលត្រឹមត្រូវជាងគេចឹងតើប្រអប់ណាដែលត្រូវកខកឬកខណាតែមួយគុនមើលប្រធានគេឲ្យច្បាស់ហើយគេចង់ឲ្យកូនធ្វើអីបាទឥឡូវកូនក៏អានដែរមិនគូអានឲ្យកូនអត់អានទេគឺគូអានឲ្យកូនដឹងហើយកូនក៏អានខ្លួនឯងតិចៗដែរស្ងាត់ស្ងាត់ណាតែហើយត្រៀមដើម្បីឆ្លើយឲ្យដឹងដើម្បីឆ្លើយអញ្ចឹងគូឯងលឺៗណាអានខ្លួនឯងផងមួយតាអត្ថបទនេះមានចំណងជើងដូចម្ដេចបាទកយើងទៅមណ្ឌលសុខភាពខទោសនៃគ្រឿងញៀនកពលនីអំពីប្រតិការខគ្រោះណចរាចរណ៍បាទទាំងអស់គ្នាចម្លើយមួយណាកខឬកកខកឬកខបាទបងនេះជុំសុំឆ្លើយចម្លើយពីប៉ុន្មានខបាទខអត់ទោសនៃគ្រឿងញៀនបាទពិតជាត្រឹមត្រូវណា
គេហៅថាបរោះនឹងគឺជាអ្នកប្រើប្រាស់គ្រឿងញៀនគេខាត់ឬក៏អញ្ចឹងតាអញ្ចឹងយើងបន្តទៅទី2តើសុភ័ក្រឃើញអ្វីពេលត្រឡប់ពីសាលារៀនវិញតាអ្នកខ្ញុំគិតណាកឃើញអីឃើញបរោះម្នាក់ម្នាក់ប្រើប្រាស់ញៀនឃើញអំពើហ ংস ាណាខហើយកឃើញនគរបាលនាំខ្លួនបរោះម្នាក់ទៅសាលាឃុំឯខឃើញគ្រោះថ្នាក់ចរាចរណ៍អញ្ចឹងតើឃើញអ្វីកខកឬក៏ខលបងប្អូនបាទបាទអញ្ចឹងគុណនេះឆ្លើយថាកគឺឃើញបាទនគរបាលនាំខ្លួនបរោះម្នាក់ទៅសាលាឃុំមិនបានឃើញបរោះម្នាក់ប្រើប្រាស់គ្រឿងញៀនទេគាត់ជាអ្នកប្រើប៉ុន្តែមិនឃើញបរោះហ្នឹងប្រើទេណាប៉ុន្តែគេប្រាប់ថាបរោះហ្នឹងគឺជាអ្នកប្រើប្រាស់បាទតោះទី3តើនៅតាមផ្លូវសុភ័ក្រឬចាស់ចាស់និយាយពីរឿងអ្វីដឹងអត់ទាំងអស់គ្នាចឹងជឹងមើលណាអឺបងប្អូនប្រហែលទៅឃើញចម្លើយហើយចឹងជឹងមើលឃើញតើឃើញក្នុងនឹងអត់ក៏អំពើចរកម្មណាចឹងចាស់ចាស់និយាយពីអំពើចរកម្មខឬក៏អំពើហិង្សាកការសែបឬក៏សេពគ្រឿងញៀនត្រវឹងខលបរោះនោះជាអ្នកប្រើប្រាស់គ្រឿងញៀនចឹងចាស់ចាស់និយាយពីចំណុចមួយណាខលបងប្អូនអសអីគូក្នុងអសអីកូននៅទីនេះអសខលហ៎ចឹងចាស់ចាស់អឺនិយាយពីរឿងបរោះនោះជាអ្នកប្រើប្រាស់គ្រឿងញៀនអញ្ចឹងអឺសុភ័ក្រដឹងតាមចាស់ចាស់និយាយណាដឹងថាបរោះហ្នឹងគឺជាអ្នកប្រើប្រាស់គ្រឿងញៀនមកទឹកមុខស្រីឆ្លាំងអីចឹងតែខ្មៅចឹងទៅបងប្អូនតោះយើងបន្តទៅទី4តើម្ដាយសុភ័ក្របានទូមានសុភ័ក្រដូចម្ដេចបាទចឹងចម្លើយ4អីរើក៏ទៅសាលារៀនឲ្យទាន់ពេលវេលាអាយខខិតខំរៀនចូលបាទទូមានណែនាំឲ្យធ្វើល្អឲ្យធ្វើអឺអ្វីឲ្យត្រឹមត្រូវចឹងណាបាទកើការប្រើប្រាស់គ្រឿងញៀនមិនល្អទេកូនខើកំដៅលេងផ្ដេសផ្ដាសជាងឲ្យយកតែមួយដែលត្រឹមត្រូវជាងគេណាកូននៅទីនេះកុំអាអញ្ចឹងកូនមើលសូមរើសឲ្យឆ្លើយទាំងអស់គ្នាទីប្រហែលបាទហើយណាអញ្ចឹងកូននៅទីនេះរើសតាមទីណាទីកើហ៎ការប្រើប្រាស់គ្រឿងញៀនមិនល្អទេកូនហ្នឹងហ៎តែជាចម្លើយបណ្ដាយសុភ័ក្រទូនមានការប្រើប្រាស់គ្រឿងញៀនមិនល្អទេបាទអាកោទៅសាលារៀនអត់ទាន់ពេលវេលាអត់តាក់តងក្នុងមេរៀនហ្នឹងឯងណាវាអត់តាក់តងក្នុងហ្នឹងណាអញ្ចឹងយើងទុកម្ដុំខិតខំមានសោកក៏អត់បាននិយាយដែរមុំមេរៀននិយាយពីគ្រឿងញៀនអញ្ចឹងម្ដាយហ្នឹងក៏អប់រំតាក់តងនឹងគ្រឿងញៀនបាទតើវាមិនល្អអ្ហ្មេចតើយើគួរគួរមកយើងគួរនៅឲ្យឆ្ងាយមែនណាបាទអញ្ចឹងសតទៅពីអាដើរលេងផ្ទះផ្ដាំងក៏អត់បាននិយាយដែរអញ្ចឹងមានឲ្យត្រូវជាងគេណាគឺទូមានថាការប្រើប្រាស់គ្រឿងញៀនមិនល្អទេកូនតើអត់ទេត្រូវណាបាទទី5តើមូលហេតុចម្បងអ្វីដែលបណ្ដាលឲ្យមនុស្សញៀនថ្នាំបាទមូលហេតុអីអញ្ចឹងមានកគ្មានចំណេះដឹងខភាពក្រីក្រកចង់ដឹងចង់សាកគ្រឿងញៀនខបាទខ្សែគប់មិត្តភ័ក្ដិអញ្ចឹងមួយណាទាំងអស់គ្នាឃើញនៅតើដែលជាហេតុឲ្យមនុស្សទៅញៀនថ្នាំទៅប្រើប្រាស់ដោយសារអត់ចំណេះដឹងគឺចំណេះដឹងឬក៏ដោយសារមនុស្សចង់ឬក៏ដោយសារតែតាមវិធីឬក៏ដោយសារក្របាទឲ្យអ្នកក្រហ្នឹងអាចញៀនថ្នាំហើយចាកូននេះកបាទគឺដោយសារកដោយសារអត់ដឹងអត់ចេះគ្មានចំណេះដឹងអញ្ចឹងងាយចាញ់បោកគេណាងាយទៅតាមមិត្តភ័ក្ដិបាទធម្មតាយើងមិនមែនជាចង់ដឹងទេជួបបើយើងដឹងថាគឺញៀនវាមានអន្តរាយមែនណាសុខភាពបាត់បង់ការចងចាំណាហើយបំផ្លាក់ហើយធ្វើឲ្យមានអសន្តិសុខក្នុងសង
គូមកកអំពើហឹង្សាហើយយើងនឹងចង់ដឹងទៀតអត់ចឹងយើងចង់សាទៀតអត់អត់ទេសាយើងបានដឹងហើយយើងបានរៀនយើងមានចំណេះដឹងយើងឮម៉ែឲ្យយើងព្រៀនប្រដៅឃើញទេអញ្ចឹងជាធម្មតាបើគ្មានចំណេះដឹងអត់ដឹងអត់ដឹងអំពីគ្រឿងញៀនទេអត់យល់អំពីហានិភ័យពីបញ្ហាទុកទោសរបស់វាទោសនៃគ្រឿងញៀនអញ្ចឹងអាចចាញ់បោកគេអាចាញ់ណោខ្លាំងហ្មងណោមានកម្លាំងណាអត់ខ្លាចអីទេព្រើទៅណាហើយយើងអត់ដឹងច្បាស់ហើយទៅធ្វើតាមគេគណាអញ្ចឹងពេលខ្លះខ្ញុំថាកែក្រដោយសារក្រទាំងទ្រព្យសម្បត្តិដោយសារក្រទាំងចំណេះវិជ្ជាអញ្ចឹងអាចញៀនចាញ់បោកគេអញ្ចឹងចម្លើយតែត្រឹមទៅគឺកទី6តើសុភ័ក្របានបដញ្ញាចិត្តដូចម្ដេចបាទកខិតខំរៀននឹងជាឲ្យផុតពីគ្រឿងញៀនខមិនសែមគប់មុតល្អបាទមិនណាកើមិនឲ្យឪពុកម្ដាយពិបាកចិត្តមានទេក្នុងមេរៀនយើងហើយខើប្រឡងឲ្យជាប់អញ្ចឹងមួយណាកបងប្អូនបាទប្អូននៅទីឆ្លៃកបងឆ្លៃដែរកដែរអ្ហ៎កកអីបាទកខិតខំរៀននឹងជាឲ្យផុតពីគ្រឿងញៀនបាទតាកើចូលរកបែបសាប់ទី7ចូលរកបែបសាប់នឹងពាក្យវិនាបាទកឫចម្រើនណាបែបសាប់បានន័យថាពាក្យអីគាត់ពាក្យដែរដូចគ្នាអើយចង់ខុសតាំងពីបញ្យលពាក្យបែបសាប់បានន័យថាពាក្យដែលមានន័យផ្ទុយគ្នាអញ្ចឹងផ្ទុយនឹងវិនាកឫចម្រើនខអន្តរាយកហិនហោចខលសបាយអញ្ចឹងមួយណាបងប្អូនតាគូននេះមួយណាបាទហិនហោចអញ្ចឹងហិនហោចត្រូវអត់នេះបរិស័ទបានន័យថាពាក្យដែលមានផ្ទុយមានន័យផ្ទុយគ្នាអញ្ចឹងផ្ទុយនឹងវិនាសគឺអីបាទគឺរីកចម្រើនល្អណាស់បាទហើយគូននេះច្រឡំហើយខុសហើយណាគឺមិនត្រូវទេមិនមែនហិនហោចមិនមែនអន្តរាយក៏មិនមែនសុបាយដែរគឺវិនាសផ្ទុយនឹងរីកចម្រើនរីកចម្រើនមិនថាដោះដារីកច្រើនឡើងណាដល់វិនាសវាអស់ទៅវាផ្ទុយគ្នាអញ្ចឹងណាបាទវាផ្ទុយគ្នា8វេវចនៈសត្វនឹងពាក្យហង្សាស្អីគេវេវចនៈសត្វគុនអ្វីទៅពាក្យដែរបងប្អូនមានអីគេមានអីមានអីហង្សាណាតើអត់យល់ប្រធានយើងធ្វើអាចខុសអាចត្រូវបាទភាគច្រើនអាចខុសទៀតព្រោះអត់យល់ពីប្រធានរៀននឹងឆ្អែតហើយណាវេវចនៈសត្វយើងរៀនដល់មេរៀនទី3940ហើយចុះជុំជាងធ្វើលំហាត់បន្ថយបឋមអញ្ចឹងអត់យល់ទេបងប្អូនវេវចនៈសាបាមានតែបាយសាវិវិជ្ជាសាបនិងសតិសាសអញ្ចឹងវិវិជ្ជាសាបគឺជាពាក្យដែលមានន័យដូចគ្នាបាទមានតែពីរទេណាមានន័យដូចគ្នាខាងលើមានន័យផ្ទុយគ្នានេះមានន័យអានេះមានន័យផ្ទុយគ្នាថាអញ្ចឹងទៅមានន័យផ្ទុយគ្នាប្រឈមគ្នានេះមានន័យដូចគ្នាដល់ពេលសតិនោះអញ្ចឹងនិយាយពីសូបាទនិយាយពីសូដូចគ្នាបាទអញ្ចឹងក៏អស្ចារ្យណាខខ្លាំងបូកាយកហឹង្សាខវាយដំបៀនបៀនបាទអញ្ចឹងពាក្យអីដែរជាវេវចនៈសព្ទនឹងហឹង្សាមានន័យដូចគ្នាបាទគឺទាំងអស់គ្នាពាក្យអីបាទខទេណាវាយដំបៀនបៀនទៅជាវេវចនៈសព្ទមកពីគាត់អត់យល់មិនមែនគាត់អត់យល់ពាក្យហឹង្សាទេគាត់អត់យល់អ្វីតែហៅថាវេវចនៈសព្ទអត់នឹកឃើញអត់ចាំអញ្ចឹងវេវចនៈសព្ទគឺជាពាក្យដែលមានន័យដូចគ្នាអញ្ចឹងហង្សាក៏បានន័យថាវិកដំហ្នឹងហើយជេស្ដីហ្នឹងក៏ប្រើហឹងណាដែរណាបៀតបៀនទៅរោរឿងគេអាហ្នឹងក៏ជាហង្សាបាទនេះបាទវេវចនៈសាប់បាទអញ្ចឹងនេះគឺជាការដែលហាត់សួរផ្ទាល់មាត់អញ្ចឹងអត់បានទៅសេបាទចង់ទៅសេដែរប៉ុន្តែលើកតែប៉ុណ្្នឹងទេតើហើយផ្សាក់បញ្យោពាក្យមើលកូនញៀនបានន័យថាម៉េចណាពាក្យជាអីពាក្យជាបាទញៀនកូន
ថ្នាក់ពេទ្យឧទាហរណ៍មកចឹងបាទបើថ្នាក់ពេទ្យគេយ៉ាបានន័យថាធ្វើអីមួយបើថ្នាក់ពេទ្យជំនាញបានន័យថាអានឹងអ្វីមួយថ្នាក់ពេទ្យឯងមកគ្នាញៀនគេយ៉ាបាទកិរិយាបានន័យថាយើងធ្វើអីមួយដដែលដដែលណាធ្វើឲ្យធ្វើទៀតញៀននោះដូចយើងលេងឬក៏ញ៉ាំញ៉ាំតែហ្នឹងហើយញៀនណាបាទកិរិយាបានន័យថាយើងចង់ធ្វើអ្វីមួយដដែលដដែលអ្វីមួយធ្វើឲ្យយើងចង់ដដែលដដែលដល់គ្រប់យុបប៉ុណ្ណឹងណាបាទញៀនណាហ៎យើងជក់នឹងធ្វើអ្វីមួយដដែលដដែលចង់ធ្វើអ្វីមួយដដែលដដែលអឺដល់វិញនេះវិញជាអីវិញនេះនាមនាមបានន័យថាម៉េចសេចក្តីអន្តរាយហ៎បាទអីទៀតអឺហិនហើយបាទល្អណាស់គុំភ្លេចមើលមេរៀនផងបាទគុំជួយឲ្យសោះមកបើយើងមិនបានទៅសេច្រើនដងសេមួយដងក៏បានដែរប៉ុន្តែត្រូវតែអានច្រើនដងអានសភៅនានាទៅព្រោះឲ្យចំណេះដឹងយើងវាល្អបាទវាកាន់តែប្រសើរបាទទូនមានថាពីយ៉ៃទូនមានកិយាបាទកិយាបាននេះថាម៉េចធ្វើឲ្យមួយទៅធ្វើអីវិញទូនមានគឺជាអីគុនបងគ្នាបាទអប់រំមកនេះណែនាំឲ្យល្អឲ្យល្អឲ្យប្រសើរហ្នឹងទូនមានអប់រំណែនាំឲ្យល្អឲ្យប្រសើរអញ្ចឹងគាត់ណាថាឲ្យយើងសាកអំពីតែម្ដងសង្ឃាំថាលើកក្រោយយើងនឹងធ្វើវាឲ្យបានល្អជាងហ្នឹងនឹងគ្រាន់តែយើងសួរបំពេញគាត់ណាអញ្ចឹងគេឲ្យអីគាត់ជឿរើបាទត្រូវហើយពាក្យអញ្ចឹងពាក្យអីខ្លះពាក្យអន្តរាយហិង្សាស្មារតីទ្រព្យសម្បត្តិគ្រឿងញៀនអញ្ចឹងពាក្យក្នុងប្រអប់ទៅបំពេញក្នុងលបខាងក្រោមឲ្យបានត្រឹមត្រូវតាជាងគាត់សាអានហើយឬបំពេញមកគាត់ព្រោះមេរៀនយើងរៀនរួចហើយយើងនឹងបំពេញទៅឆាប់ទៅឆាប់ចំតែម្ដងសាកមកគាត់ការបបាស់គឺញៀននាំឲ្យនាំឲ្យអីត្រឹមត្រូវដល់សុខភាពបាត់បង់ការចងចាំបូវេងស្មារតីស្មារតីហ៎ត្រឹមត្រូវពិសេសបំផ្លាញទួតសម្បត្តិបាទល្អណាស់ថាការគួរសាថែទៀតបាទយ៉ាងទៀតគឺញៀនបង្កឲ្យមានចាក់អំពើចោលកម្មអំពើហឹង្សាកូអំពើហឹង្សាបាត់បង់ការងារលាក់ដូច្នេះកូនមិនត្រូវចង់ដើមចង់សាភាសាអីគេភាសាឬចង់សាបាទត្រូវគាត់ណាមិននឹងមិត្តភ័ក្ដិទៅនៅឲ្យឆ្ងាយពីវាបាទល្អណាស់គាត់តែអានទេមើលសរសេរមែនទេគាត់បានល្អជាងនឹងទៀតបាទអានេះគឺជាលំហាត់ឲ្យកូនហាត់រៀបរៀបវាតោះទាំងអស់គ្នាសាកហាត់មើលនេះគេរៀបដាក់របស់នេះមើលអាណាមានសញ្ញាខណ្ឌនៅខាងចុងគេគាត់ណាបាទកុំភ្លេចរោប្រធានតើប្រធានធ្វើអីមួយហើយកិយានឹងធ្វើអីរៀបចឹងគាត់ណាប្រធានធ្វើអីមួយកិយាធ្វើអីហើយធ្វើអ្វីមួយចឹងហ่ะបាទយើងរៀបពាក្យឬកន្សោមពាក្យក្នុងប្រអប់ឲ្យបានត្រឹមត្រូវលោកគ្រូចង់ឲ្យថាសិនថ្ងៃក្រោយចាំណាថ្ងៃហ្នឹងមិនសូវនេះគ្រូឲ្យឆាប់ហោចឹងបាទយើងត្រូវការពេលបន្តិចចឹងគាត់រៀបមកគាត់សាកមើលទាំងអស់គ្នាដាក់ពាក្យអីមុនគេគឺញៀនណាគឺប៉ាប៉ាបាទញៀនប្រើប្រាស់ហ៎គ្រឿងញៀនបាទមកគេបាត់បង់ធ្វើឲ្យឬក៏ធ្វើឲ្យបាត់បង់ធ្វើឲ្យបាត់បង់បាទល្អណាស់ធ្វើឲ្យបាត់បង់ការចងចាំចុងក្រោយគេតោះទីខទាំងអស់គ្នានេះចាក់ចុងក្រោយគេណានោះទេចឹងអ្នកណាធ្វើអីអ្នកណាធ្វើអីយើងមិនត្រូវចង់ដឹងចង់សាគ្រឿងញៀនទេបាទល្អណាស់ទីកោយើងរកអាចុងគេសិនណាសញ្ញាខណ្ឌនេះចុងគេហើយពីនេះអ្នកធ្វើអីអ្នកបាទធ្វើអីមួយអ្នកជួយដូរឬក៏អ្នកប្រើប្រាស់អ្នក
ជួញដូរប្រើប្រាស់បាទអ្នកជួញដូរប្រើប្រាស់គ្រឿងញៀនអឺភ្លេចនឹងហើយនឹងបន័យថាទាំងអ្នកជួញដូរទាំងអ្នកប្រើប្រាស់ណាអ្នកជួញដូរនឹងអ្នកប្រើប្រាស់គ្រឿងញៀនហេអ្នកទៅមួយតើគុនអ្នកជួញដូរនឹងប្រើប្រាស់គ្រឿងញៀនត្រូវមានតោតោបាទត្រូវមានតោបាទអ្នកតែតោជាងគេគឺអ្នកលក់មើលគុនណាអ្នកជួញដូរនេះហើយអ្នកដែលអ្នកប្រើប្រាស់ក៏មានតោដែរយកទៅកែប្រែមើលគុនណាបាទយកទៅកែប្រែនៅមណ្ឌលកែប្រែអីចឹងទៅហើយគាត់ខុសសុខភាពផងអញ្ចឹងណាអញ្ចឹងគាត់អាចជាប់តោកយកទៅកែប្រែយកទៅពង្រៀនយកទៅអប់រំបាទឥឡូវបាទឲ្យឲ្យចេះដឹងឡើងវិញឲ្យយល់ដឹងឲ្យឲ្យថាថាផ្ដាច់ឲ្យបានយីបាទតោះទី4កូនតែងរបស់មួយចូលតែងរបស់តាមរូបភាពអញ្ចឹងរូបហ្នឹងកូនទៅសេមួយមួយមកឥឡូវកូនអាចគាត់តែនិយាយសិនមកតើរូបហ្នឹងនិយាយពីអីនិយាយមករបស់កូនអស់ហើយនិយាយពីក្មេងម្នាក់ជក់ច្រើនណាយើងនិយាយសរុបទៅយើងនិយាយម្នាក់មើលគ្រប់នឹងដាក់រូបនេះច្រើនណាយើងហៅផលអីគេផលវិផលវិបាទនិយាយថានេះជាផលវិបាកឧទាហរណ៍មកណាផលវិបាកនេះអីនេះគឺញៀនបាទនេះគឺជាផលវិបាកនៃគ្រឿងញៀនណាបង្កផលវិបាកឬក៏ថាគ្រឿងញៀនបង្កផលវិបាកដល់អបតិជនបាទដល់អ្នកនៅជុំវិញអញ្ចឹងគឺបានណានិយាយយើងថាគាត់ណាបាទទី2អានេះជាប់មកចាប់ដូចយើងថាតាមរឿងនេះមកនេះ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 ស្អីនេះគឺញៀនមែនទេគាត់ណាចាប់គាត់ចាប់អញ្ចឹងគាត់ហ្នឹងមិនមែនអ្នកជួអេច្រើនអញ្ចឹងមកនេះអ្នកជួយអ្នកជួយដូរអញ្ចឹងយើងនិយាយមករបស់មកគាត់ដើម្បីទៅសេអ្នកជួយដូរនឹងប្រើប្រាស់គឺញៀនត្រូវមានតោត្រូវបានចាប់ខ្លួនបាទព្រោះយើងនិយាយតាមរូបបើលោកគ្រូលោកគ្រូដាក់ខ្លីឯងព្រោះលោកគ្រូគិតថាភាច្រើនអ្នកជួយដូរឯងបាទមែនអ្នកមានអ្នកប្រើប្រាស់ហេបាទយើងឃើញរបស់ច្រើនណាអ្នកប្រើប្រាស់មានរបស់តិចតិចទេគេមានកញ្ចប់គេទូចទូចទេអញ្ចឹងអ្នកជួញដូរគ្រឿងញៀនត្រូវបានខាត់ខ្លួនឬក៏អ្នកជួញដូរមួយចំនួនប៉ូលីសបានចាប់ខាត់ខ្លួនអ្នកជួញដូរមួយចំនួនបាទឬក៏ម៉ាអ្នក3អ្នកអីចឹងទៅណាប៉ូលីសបាក់សេតាក់ទីហ៊ានទៅប៉ូលីសពីឈឹងប៉ូលីសប៉ោអូប៉ូណាលោកអ៊ីលីនសោលីចឹងទៅបាទអរគុណដូចជាចប់មេរៀនយើងហើយណាអូនៅមួយទៀតនេះមើលចូលបាទយុវជននាំគ្នាអីគេបាទនាំគ្នាប្រកាសហ៎នាំគ្នានិយាយថាទេចំពោះគ្រឿងញៀនណាយុវជននាំគ្នាប្រកាសឬក៏និយាយថាទេចំពោះគ្រឿងញៀនបាទសបផ្សាយណាចូលរួមសបផ្សាយអំពីគ្រឿងញៀននេះដើម្បីបាក់មើលនឹងបាទអរគុណដោយអញ្ចឹងយើងនឹងជួបគ្នានៅវីដេអូក្រោយរៀនដល់មេរៀនទី41គណាអត្តពលនៃគ្រឿងស្រវឹងអញ្ចឹងកុំភ្លេចកុំកត់មេរៀនផងគណាហើយមេរៀននេះកុំភ្លេចមើលមេរៀនមុនគណាបាទបានកត់មុនទៅតែល្អដើម្បីឲ្យកូនរៀនទៅធ្វើឲ្យកូនទទួលបានចំណេះដឹងបានច្រើនបាទអីកូនបានច្រើនហើយបានល្អប្រសើរណាព្រោះគាត់បានរៀនទេគុណប្រវត្តិទទួលអស់ចំណេះដឹងណារៀនទៅវាអត់ទៅទាន់គេជាពិសេសរៀននៅក្នុងស្នាក់អីចឹងណាព្រោះគាត់អត់ស្អាតបានមើលមេរៀនមុនអត់ស្អាតបានកត់ឆ្លើយសំណួរអញ្ចឹងគុណអត់មានអ្វីទៅឆ្លើយជាមួយគេទេព្រោះគាត់អត់បានរៀនមុនអត់បានហាត់សតោះសេបាទអរគុណស្ដាប់លោកគ្រូស្ដាប់ប៉ាម៉ាបាយបាយជួបគ្នានៅវីដេអូក្រោយ